យាយស្រួយថ្ងៃហ្នឹងខុសផ្លែកសង្ស័យងើពីដេកអត់ធ្វើស្អីទេអង្គុយមេកអាប់ត្មងបានអញ្ចឹងហ៎ដល់អ្នកពីដេកមកមុខអញ្ចឹងហ្មងចាអត់មានបានមេកអាប់ទេអាណាក៏ដោយថាអញមេកអាចចេះបែកមាត់ណាហើយចាំបាច់ប្រាំអំពើហឹង្សាទៅទៅទៅគេសុំទោសអូខេយូវិន បាទសួស្តីអ្នកនរគ្នាថ្ងៃនេះយើងវិលមកជួបគ្នាសាច់ជាថ្មីម្ដងទៀតតាមរយៈកម្មវិធី Adobe Premiere CC 2018 បាទហើយក្នុងថ្ងៃនេះផងដែរខ្ញុំលើកយកមកបង្ហាញអ្នកនរគ្នាអំពីរបៀបនៃការធ្វើសម្លេង troll បាទឥឡូវនេះគឺយើងចាប់ផ្ដើមតែម្ដងតែមុននឹងយើងចូលទៅដល់ការប្រើប្រាស់ effect របស់វាខ្ញុំចង់ចាក់វីដេអូនេះឲ្យអ្នកនរគ្នាមើលតិចសិន បាទ ខ្មោចចេញហ្នឹងណាយកមិញខ្មោចចូលឥឡូវខ្មោចចេញវិញហ្នឹងចាថ្ងៃនេះមនុស្សធម្មតាណាចាពុកម៉ែមើលហ្នឹងណាថ្ងៃនេះធម្មតាចាអូសួយមកងាយនេះសារជួយម្លាយអង្កើតមកចិត្តនេះសារទៅវិញម្លេះអូអូហើយលើកជឿជាក់ហ្មងយាយស្រួយយាយស្រួយថ្ងៃហ្នឹងខុសផ្លែក សង្ស័យងើពីដេកអត់ធ្វើស្អីទេអង្គុយមិនអាប់ត្មងបានអញ្ចឹងហ៎តែអ្នកពីដេកមកមុខអញ្ចឹងហ្មងចាអត់មានបាទអ្នកទាំងអស់គ្នាធ្លាប់ឃើញមកហើយតេតតួងជាមួយនឹង troll បាទហើយបច្ចុប្បន្ននេះអ្នកទាំងអស់គ្នាពេលខ្លះគឺថានៅពេលដែលគាត់បញ្ចូលសម្លេងគាត់អាចកាច់សម្លេងទៅតាមនឹងតាមពុតការកាច់សម្លេងតូចធំនេះគឺគេប្រើ effect បាទប្រៃហ្វិចទី1ដូចខ្ញុំបានជម្រាបជូនខាងដើមគឺគេប្រើនៅតាមអាដូបអូឌីសិនក៏បានតែនៅក្នុងកម្មវិធីអាដូបព្រីមៀរនេះវាមានអេហ្វិចនឹងដូចគ្នាដែរបាទអញ្ចឹងខ្ញុំលើកឧទាហរណ៍ថាខ្ញុំធ្វើសម្លេងចំណុចនេះមួយឯជាប្រុសតែចរិតដូចជាស្រីតែបើទោះជាអ្នកទាំងអស់គ្នាយកដល់មេភ្លឺក៏ដោយតើការយកនេះអាចធ្វើឲ្យຕົកចោះស្លាប់បានទេបាទឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំចង់បានចំណុចនេះមួយបាទ និយាយដើមអារលោកសម្ដីមានតំណែងយើងចង់បានមកជួនឹងក៏បានចង់បានមកតាមឡាញពេញក៏បានគឺយើងត្រូវការប្រើ effect មួយបាទដែលយើងចូលលើ effect បាទយើងវាយចូលតែម្ដង effect វាឈ្មោះបាទ pitch shifter បាទនេះបាទចេញមកហើយយើងចាប់វាយកមកដាក់នៅខាងក្រោមនេះបាទចាប់យកមកដាក់នៅហ្នឹងបាទបន្តមកទៀតយើងចូលលើ effect control ចូលលើ effect control យើងឃើញហើយនេះបាទ effect វា pitch shifter ហ្នឹងវាមកហើយបន្តមកទៀតយើងចុចកន្លែង edit បាទយើងចុច edit ដើម្បីទៅជ្រើសរើស preset របស់វាណាបាទក្នុងនេះវាមាន preset ផ្សេងៗច្រើនឬក៏យើងយកទៅសេរីបាទសេរីបន្ថែមបាទនៅក្នុងនេះជា preset របស់វា preset ដែលគេធ្វើសម្លេងតូចធំភាគច្រើនគេយកកន្លែង increase នេះណាយើងយកកន្លែងហ្នឹង ខ្ញុំ play តែយើងអាចធ្វើទឹកចោះខ្លះបានទេតែឯងមានសមត្ថភាពអីបើជាសម្លេងខ្លាំងបើឯងណាខ្ញុំយើងគ្មានសមត្ថភាពឯងមួយបំប្រែងផ្នែកខ្ញុំអាចកាត់យកបើសិនជាយើងចង់ធ្វើសម្លេងនេះតូចធំបន្ថែមទៀតយើងសេរីត្រង់ចំណុចនេះបើបាទតុងជាប់មកជួរនៅមុខខ្លោងទ្វារបាទនេះខុសប្រាក់ពេកហើយនេះមួយបើទោះបីជាអ្នកទាំងអស់គ្នារស់ខ្ញុំសេរីវាមកក្រោយបន្តិចបើអត់ចង់វាសម្លេងតូចខ្លាំងពេក បាទទោះជាអ្នកទាំងអស់គ្នាយកដល់មេភ្លឺក៏ដោយតើការយកនេះអាចធ្វើឲ្យຕົកចោះស្លាប់បានទេតើឯងមានសមត្ថភាពអីណាបើយើងចង់បានកំឲ្យវាស្រួយតូចពេកផ្លែកពេកយើងបន្ថយវាមកក្រោយបន្តិចទៀតណាបាទមួយបំប្រែងផ្នែកខ្ញុំអាចកាត់យកក្បាលຕົកចោះមកជួរនៅមុខខ្លោងទ្វារបាទណាបើសិនជាយើងបាត់ effect ហ្នឹងខ្ញុំបន្តឥឡូវបើសិនយើងចង់បានឲ្យវាសម្លេងធំមួយទៀតខ្ញុំបង្ហាញពីសម្លេងធំយើងទាញមកខាងនេះបាទ យើងទាញមកលេខដកវិញណាបាទបូកគឺសម្លេងកាន់តែតូចដកសម្លេងធំបាទនេះបាទបើទោះជាអ្នកទាំងអស់គ្នាយកដល់មេភ្លឺក៏ដោយតើការយកនេះអាចធ្វើទុកចោះស្លាប់បានទេតើឯងមានសមត្ថភាពអីបើជាសម្លេងខ្លោះណាបើយើងត្រឹមដាក់ត្រឹមដកបួនអីពីលើតូចតាមនោះ តែមួយប្រភេទខ្ញុំអាចកាត់យកក្បាលតុងជាប់មកជួរនៅមុខខ្លោងទ្វារបាទអត់ប្រាប់ពីហើយគាត់ក៏ស្អីគេអាប់ដែរហើយអត់ស្លាប់បាត់ទៅឯងមានសមត្ថភាពនេះយើងដាក់បន្ថែមវាសម្ដែងតូចណាបាទបាទជាសម្ដែងខ្លោះបែរនេះអញ្ចឹងរបៀបនៃការប្រើប្រាស់វាគឺមានប៉ុណ្ណឹងយើងគ្រាន់តែស្រីហើយយើងក្លោះវាចោលយើងភ្លេមើលបាទបាទជា
ព្រិចភ្នែកខ្ញុំអាចកាត់យកក្បាលតុងជាប់មកជួរនៅមុខក្លោងទ្វារបាទរកខ្ញុំសាកនេះខ្ញុំបាត់វាចោលសម្លេងមានធម្មតាពីយុគដល់មេឃភ្លឺក៏ដោយណាពីអ្នកទាំងអស់គ្នាយុគដល់មេឃភ្លឺក៏ដោយដល់ពេលខ្ញុំដាក់ effect ទៅវិញមិនទួជាអ្នកទាំងអស់គ្នាយុគដល់មេឃភ្លឺក៏ដោយតើការយុគនេះបាទអញ្ចឹងឃើញថាការធ្វើសម្លេងត្រូនេះវាមិនមានអីពិបាកទេនៅពេលដែលអ្នកដឹងអ្នកទាំងអស់គ្នាដឹងថាតើគេប្រើ effect អីគេសេរីយ៉ាងម៉េចមួយយ៉ាងម៉េចពីរនោះគឺងាយស្រួលមែនទែនបាទងាយស្រួលមែនទែនហើយនៅមេរៀនក្រោយៗខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើសម្លេងលើយ៉ាងម៉េចឲ្យវាមានប្រុសឲ្យប្រុសសម្លេងឲ្យស្រួយទៅតាមនឹងណាបាទបាទអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាមពីដើមដល់ចប់សង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចធ្វើបានហើយយើងនឹងជួបគ្នានៅមេរៀនវីដេអូក្រោយៗទៀតបាទអរគុណច្រើនបាទ